សួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំបាទមហាសទ្ធិក្នុងហ្គេមទៀតហើយថ្ងៃនេះបើកជាមួយឡានអភិជនតែម្ដងដែលមានឈ្មោះថា Limousine Car អ្នកទាំងអស់គ្នាបាទគឺជាឡានអភិជនតែម្ដងហើយថ្ងៃនេះមហាសទ្ធិក្នុងហ្គេមបើកឡានអភិជនតែម្ដងហើយនេះដឹកអភិជនបាត់មួយធំដុំតែម្ដងបាត់នៅទីក្រុងភ្នំពេញយើងតែម្ដង New VIP របស់យើងនេះចាំនៅកន្លែងនេះតែម្ដង OK អ្នកទាំងអស់គ្នាឥឡូវចូលមកហេសួស្តីលោកពូបាទសួស្តីអាក្មួយ ឈប់ហ្នឹងហើយដឹកពូមួយផងពូទៅមុខវាំង OK លោកពូជួយឡើងមកបាទនេះសិតតែភ្ញៀវ VIP ឡើងមកចាំខ្ញុំដក ហើយសិតជាអ្នកមានអ្នកទាំងអស់គ្នាបាទ I like your car. OK ទាំងអស់គ្នាអាភ្ញៀវរបស់យើងក៏ទៅមកទន្លេអ្នកទាំងអស់គ្នាបាទហើយលោកពូទៅខាងមកទន្លេពូទៅធ្វើការឬទៅដើរលេងហ៎ពូទៅដើរលេងតែក្មួយពូទៅកំសាន្តពូទៅកំសាន្តនៅមាត់ទន្លេណាក្មួយ OK លោកពូចឹងទៅហើយ OK លោកពូបាច់ភ័យទេបាទចំពោះហាតិចហ្នឹងបាទអស់បាទភ្ញៀវ VIP ក៏មានអ្នកក្រលំដាប់ចុះក៏មានសាមញ្ញក៏មានដែរអ្នកទាំងអស់គ្នាឥឡូវទៅឲ្យបាទឡានរបស់យើងតិចនឹងគេដែលមានលុយ34លានតែដុល្លារតែម្ដងអ្នកទាំងអស់គ្នាហើយកុំភ្លេចមិត្តថ្មីមិត្តចាស់ទាំងអស់គ្នាជួយ Subscribe មកដល់អ្នកមួយផងដើម្បីទទួលបានវីដេអូកម្សាន្តពីខ្ញុំបាទមហាសទ្ធិក្នុងហ្គេមតែម្ដង OK បើកតាក់ស៊ីបើកតាក់ស៊ីរហូតដល់ទៅលុយយកដល់ទៅកង34លានដុល្លារតែម្ដងគេហៅថាពូអ្នកបើកតាក់ស៊ីមែនឥឡូវបើកក្រុមហ៊ុនដាច់មកពូតាក់ស៊ីក្នុងការមហាសទ្ធិក្នុងហ្គេមតែម្ដង OK បងប្អូនឲ្យជួយពូដល់កំយ៉ាងហើយ OK លោកពូចិត្តមកដល់ហើយហ្នឹងហើយជួយអរគុណណាស់ចិត្តមកដល់ហើយ OK ឥឡូវយើងទម្លាក់លោកពណ៌ជុំមួយមិនបាទទម្លាក់ដូចអ៊ីវ៉ាន់អញ្ចឹងអ្នកទាំងអស់គ្នាបាទ4000ជាងបាទអ្នកទាំងអស់គ្នាបាទ4488ដុល្លារ OK ដឹកភ្ញៀវ VIP បានលុយច្រើនច្រើនមែនបាទឡានទំនើបឡានអភិជនអ្នកទាំងអស់គ្នាដឹកលុយបានច្រើន4000 10ដងដឹកភ្ញៀវបាន40000ដុល្លារអញ្ចឹង400វាស្មើនឹង4សែនអ្នកទាំងអស់គ្នាបាទបាទថ្ងៃមួយថ្ងៃនេះខ្ញុំទឹកខ្លាចជាអ្នកមានតែម្ដងអញ្ចឹងបានថាផ្ទៃក្នុងគេខ្លាចជាមែនតែហើយខាងក្រៅមាត់លឺលឺម៉េះប្រយ័ត្នបាទប្រយ័ត្នមហាសីក្នុងហ្គេមដាក់វិក្មិញលោះហើយបាទ OK សួស្តីលោកពូបាទសួស្តីអាក្មួយអរគុណហើយដែលបានមកយកលោកពូ OK លោកពូសុខសប្បាយពូសុខសប្បាយទេក្មួយអើយឥឡូវជូនពូទៅធ្វើការទីពូទៅក្រសួងមហាផ្ទៃ OK ឥឡូវលោកពូទៅក្រសួងមហាផ្ទៃតែម្ដង OK បាទមិនដឹងនៅទីណាទេបាទដឹងតែនៅក្នុងហ្គេមអីទេបាទ OK បាទ VIP ពណ៌ក្រហមទំនើបមែនទែនតែឡាននេះស្អីគេថោកទេបាទបាទឡាននេះគឺជាឡាន Limousine បាទឡានដែលទំនើបសម្រាប់ភ្ញៀវ VIP តែម្ដងដាក់អ្នកមានអាចជាទ្រព្យសម្បត្តិមហាសាលតែម្ដងគេបានដូចជាមហាសេដ្ឋីហ្គេមចឹងគេអីយ៉ាយ៉ាអីបើកឡានមើលអាមហាសេដ្ឋីក្នុងហ្គេមនេះអូយយោសុំតផង bro បើកប្រញាប់តិចហើយស្តុកបាត់ហើយ OK បាទ34លានដុល្លារតែម្ដងសំសំសំឡើង30ដុល្លារតែម្ដងបាទកប់តែម្ដងស្ថិហ្គេម OK លោកពូសុខសប្បាយទេសុខសប្បាយទេមួយពូសុខសប្បាយទេលោកពូសុខសប្បាយទេ OK លោកពូលោកពូធ្វើដំណើរទៅនេះទៅធ្វើការមែនលោកពូហ្នឹងហើយពូទៅធ្វើការ OK លោកពូចាំកបាន VIP មកយើងទៅលោកពូមានបាត់ជិតសាមញ្ញក៏មានអភិជនក៏មានតាប់ VIP បែបណាក៏មានដែរបងប្អូនជាមួយយន្តមហាសេដ្ឋីគេចង់បានគេចង់ជិះជាមួយយន្តទំនើបប្រណិតសេរីនឹងភ្លេចភ័យក្នុងហ្គេមហ្គេមទៅហ្គេមបានដឹកភ្ញៀវមកហើយកន្លែងចដល់កន្លែងចតរបស់នេះបាទ OK hello ស្រីស្អាតឡងហាស្រីក្នុងហ្គេម OK ដាក់ស្រីស្អាតពូចុងមួយ OK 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 ហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូជាមួយខ្ញុំបាទហាស្រីក្នុងហ្គេមជួបគ្នាវីដេអូក្រោយទៀតជួបគ្នាសុខភាពល្អតែម្ដង។